សត្វឆ្កែក៏ត្រូវការចាក់វ៉ាក់សាំងដោយមនុស្សយើងដែរតើបងប្អូនជឿអត់ហើយធ្លាប់បានឮអត់សត្វឆ្កែនិងសត្វឆ្មាក៏ត្រូវការវ៉ាក់សាំងដោយមនុស្សយើងដែរជាពិសេសសត្វឆ្កែដែលបានចាក់វ៉ាក់សាំងហើយពេលដែលខាំទៅមនុស្សគឺការចម្លងមេរោគវីរុសហ្នឹងគឺបានមានហានិភ័យតិចជាងក្រោយពីឆ្កែខាំហើយបើសិនជាមានរោគសញ្ញាបានន័យថាមេរោគវីរុសហ្នឹងវាទៅដល់ប្រព័ន្ធប្រសាទនៃខួរក្បាលហើយបើអញ្ចឹងគឺគ្មានសង្ឃឹមឡើយ 100% ដឹងតែបាត់បង់ជីវិតឯងអញ្ចឹងអ្នកដែលប្រឈមជាមួយនឹងសត្វឆ្កែខាំនេះមាន5ប្រភេទជាប្រភេទដែលពីហានិភ័យខ្ពស់ទៅហានិភ័យទាបហើយជាទូទៅគឺចាក់តែ2ដូសទេសម្រាប់ការពារភាសាអង់គ្លេសគេហៅថា pre-exposure prophylaxis គឺគេចាក់នៅលើកទី1បន្ទាប់មក7ថ្ងៃក្រោយគេសរសេរថា day 0ជាមួយនឹង day 7 D0 and D7 ចឹងសំណួរសួរថាចាក់រំលឹកប្រហែលឆ្នាំក្រោយរៀងរាល់ឆ្នាំឬក៏ប្រហែលឆ្នាំក្រោយអាស្រ័យទៅលើប្រភេទនៃការដែលហានិភ័យជាមួយនឹងសត្វនោះអញ្ចឹង CDC របស់អាមេរិកគាត់បានចែកជា5ប្រភេទកាតេゴរីទី1ប្រភេទទី1បានន័យថាហានិភ័យខ្ពស់ប្រភេទទី1កាតេゴរីទី1ហ្នឹងគឺជាអ្នកដែលធ្វើការជាមួយសត្វឬក៏រស់នៅជាមួយសត្វនៅក្នុង laboratory អីចឹងមកគាត់ធ្វើការពិសោធន៍គាត់ចិញ្ចឹមសត្វអីផ្សេងមកជាពិសេសគឺគាត់ចិញ្ចឹមសត្វឆ្កែនេះឯងអញ្ចឹងក្រោយពីចាក់2ដូសហើយតើពេលណាចាក់ទៀតជាទូទៅគេ recommend ពី1ឆ្នាំទៅ3ឆ្នាំយើងអាច repeat បើន័យថាចាក់រំលឹកម្ដងទៀតអញ្ចឹងក្រោយពីចាក់នៅថ្ងៃទី1 7ថ្ងៃក្រោយចាក់ដូសទី2រៀងរាល់ឆ្នាំអញ្ចឹងចំពោះករណីដែលខ្ពស់ហានិភ័យខ្ពស់ធ្វើការជាមួយសត្វរស់នៅជាមួយសត្វនេះគឺក្រោយពីចាក់ដូសទី2ហើយគឺ6ខែក្រោយគេឲ្យឆែកមើលអង្គតិកតើមានអង្គតិកគ្រប់គ្រាន់អត់អញ្ចឹង5ប្រភេទពីប្រភេទទី1រហូតដល់ប្រភេទទី5ហើយប្រភេទទី1ហ្នឹងគឺខ្ពស់ជាងគេអញ្ចឹងគេត្រូវចាក់វ៉ាក់សាំងការពារហើយចំពោះទូទៅមនុស្សយើងទូទៅក៏អាចចាក់វ៉ាក់សាំងការពារនឹងបានដែរគឺកាន់តែល្អឧទាហរណ៍កុមារដែលឬក៏មនុស្សធំដែលគាត់មានសត្វឆ្កែដែលនៅជុំវិញផ្ទះចឹងគួរតែចាក់ហើយដើម្បីការពារពេលដែលសត្វឆ្កែខាំគឺហានិភ័យនោះគឺទាបហើយចំពោះឆ្កែរបស់ខ្លួនយើងក៏ដោយបើសិនជាយើងចាក់វ៉ាក់សាំងហើយឆ្កែនឹងទៅខាំអ្នកដទៃក៏ហានិភ័យឆ្លងវីរុសទៅអ្នកដទៃនឹងក៏ទាបដែរបើតាម WHO អង្គការសុខភាពពិភពលោកបានន័យថាកុមារចាប់ពីអាយុ5ឆ្នាំរហូតដល់14ឆ្នាំគឺជាកុមារដែលរងគ្រោះងាយបំផុតខ្ពស់បំផុតសម្រាប់ឆ្កែខាំជាអាយុមួយដែលងាយរងគ្រោះដោយសារសត្វខាំសត្វចិញ្ចឹមសត្វព្រៃអីជាដើមអញ្ចឹងបើប្រៀបធៀបជាមួយនឹងសត្វឆ្កែសត្វឆ្មាសត្វស្វាសត្វប្រចៀវគឺសត្វឆ្កែមានពឹសទាបជាងសត្វឆ្មាមានពឹសទាបជាងសត្វស្វាមានពឹសទាបជាងសត្វប្រចៀវអញ្ចឹងបើនិយាយទៅសត្វប្រចៀវមានពឹសខ្លាំងជាងគេហើយការឆ្លងនេះគឺឆ្លងតាមរយៈទឹកមាត់របស់សត្វនឹងឯងទឹកមាត់សត្វហ្នឹងគឺទៅតាមរយៈការដាច់រលាត់ការខាំហ្នឹងឯងអញ្ចឹងក្រោយពីខាំហើយមេរោគហ្នឹងសង្ងំនៅក្នុងខ្លួនហ្នឹងរហូតដល់2ទៅ3ខែពេលខ្លះរហូតដល់1ឆ្នាំឬក៏2ឆ្នាំ3ឆ្នាំចឹងមកយ៉ាងយូរប៉ុន្តែករណីកម្រករណីភាគច្រើនអញ្ចឹងយើងដឹងហើយការខាំនៃដងខ្លួនយើងមានច្រើនប៉ុន្តែអ្វីដែលហានិភ័យខ្ពស់ជាងគេគឺពីកទៅក្បាលព្រោះអីវាចិត្តប្រព័ន្ធប្រសាទនៃខួរក្បាលមែនទែនមេរោគដែលធំគ្រោះថ្នាក់បំផុតមានឈ្មោះថា Capnocytophaga Pasturella ឬក៏ Bartonella ជាដើមអញ្ចឹងក្រោយពេលដែលសត្វឆ្កែខាំឬក៏ឆ្មាខាំឬក៏សត្វដទៃទៀតខាំគឺបែងចែកទៅជាកាតេゴរីនឹង3ទៅទៀតប្រភេទទី1ប្រភេទទី2ប្រភេទទី3តកតងជាមួយនឹងរបួសហ្នឹងគឺចែកជា3ហ្នឹងហើយរបួសហ្នឹងប្រភេទទី1ហ្នឹងស្រាលជាងទី2ស្រាលជាងទី3វាបញ្ជាក់ពីប្រភេទនៃការចាក់វ៉ាក់សាំងមុននឹងឆ្កែខាំនឹងវិញក្នុងប្រភេទទី1ហ្នឹងបានន័យថាឆ្កែគ្រាន់តែលិតទេគឺអត់មានបានកោសខាំអីទេអញ្ចឹងគឺអត់ត្រូវការចាក់វ៉ាក់សាំងទេគ្រាន់តែតាមដានឆ្កែហ្នឹងរយៈពេល10ថ្ងៃករណីទី2បានន័យថាករណីហ្នឹងត្រឹមតែខ្វាចឬក៏ករណីហ្នឹងញញទេមិនបានជារបួសលហែកសាច់អីទេជើងឈាមអីទេ
ករណីទី3ហ្នឹងបានន័យថាគឺជាករណីដែលខំរបួសសំញ៉ាំធំជ្រៅហើយនៅកន្លែងពិសេសបើនៅកន្លែងគៀកនឹងកលើពីកឡើងទៅក្បាលហ្នឹងអញ្ចឹងកាតេហ្គូរីទី2ហ្នឹងគឺតម្រូវការចាក់វ៉ាក់សាំងរ៉ាប៊ីហ្នឹងឯង Verorab ដែលយើងប្រើរបស់ប្រទេសបារាំងហើយបើចូលករណីទី3គឺយើងត្រូវចាក់វ៉ាក់សាំងឆ្កែរ៉ាប៊ី Verorab ហ្នឹងផងហើយមួយទៀតពិសេសគឺត្រូវចាក់ Immunoglobulin ដែលភាសាអង់គ្លេសគេហៅថា Rabi Immunoglobulin ហ្នឹងណា Immunoglobulin សម្រាប់ចាក់នៅជុំវិញរបួសដើម្បីបង្ការឲ្យលឿនបំផុតកុំឲ្យឆ្លងទៅដល់ខួរក្បាលតហ្នឹងណាហើយ Immunoglobulin នេះគឺវាការពារលឿនបំផុតអត់ដូចវ៉ាក់សាំងទេវ៉ាក់សាំងត្រូវការពេលវេលាបង្កើតអង់ទីកតែ Immunoglobulin នេះគឺវាការពារបានលឿនបំផុតអញ្ចឹងបើសិនជាមានរបួសឆ្កែខាំឬក៏អីយ៉ាងណាគឺត្រូវចាក់ឲ្យបានលឿនយ៉ាងលឿនគឺកាន់តែល្អហើយ Immunoglobulin នេះគឺយើងចាក់ជុំវិញរបួស3ទៅ4មុំទៅបាទប៉ុន្តែត្រូវចាក់ដោយវិជ្ជបណ្ឌិតជំនាញដែលមានបទពិសោធន៍ខ្ពស់ឯកទេសខាងហ្នឹងបើមិនចឹងទេព្រោះអាចនឹងចាក់ទៅអត់មានប្រសិទ្ធភាពទី2អាចនឹងធ្វើឲ្យមានប្រតិកម្មព្រោះ Immunoglobulin នេះមានប្រតិកម្មប៉ុន្តែចំពោះដែលវ៉ាក់សាំងឆ្កែនេះគឺសុវត្ថិភាពខ្ពស់ណាស់ទោះបីជាចាក់ឲ្យម្ដាយដែលកំពុងពោផ្ទៃពោះឬក៏កំបៅកូនក៏ដោយក៏មានសុវត្ថិភាពខ្ពស់ដែរហើយចំពោះរបួសវិញបើសិនជាតូចតាចទេគឺយើងអត់ទាន់ធ្វើការដេទេហើយបើសិនតែកាន់តែជ្រៅទៅទៀតហើយនឹងស្មុគស្មាញរយៈច្រើនទៅទៀតគឺអត់ត្រូវការដេភ្លាមទេតែកាលណាដេភ្លាមគឺមេរោគហ្នឹងវាធ្វើឲ្យមានខ្ទុះហើយបាទករណីដែលយើងមិនមានបទពិសោធន៍ច្រើនទេគឺគ្រាន់តែលាងរបួសទុក2ដង3ដងហើយរបួសហ្នឹងលែងមានបញ្ហាហើយបើន័យថាមេរោគទឹកមាត់ឆ្កែបានចេញដល់អស់ហើយបានយើងត្រូវដេរបួសក្រោយប៉ុន្តែបើសិនជាករណីដែលគ្រូពេទ្យវះកាត់ក៏មានបទពិសោធន៍គាត់នឹងធ្វើការច្រឹបឬក៏លាងសម្អាតឲ្យកន្លែងលុបទឹកមាត់បានជ្រះស្អាតល្អហើយបានគាត់នឹងធ្វើការដេប៉ុន្តែការដេនោះមិនត្រូវតឹងពេកមិនត្រូវញឹកពេកទេហើយត្រូវតែអ្នកជំងឺមកលាងរបួសហ្នឹងរៀងរាល់2ថ្ងៃម្ដងត្រូវតែឲ្យថ្នាំសះដែលការពារទៅលើមេរោគដែលខ្ញុំបញ្ជាក់ថាគាត់មានមេរោគដែលគ្រោះថ្នាក់ហ្នឹងគឺពពួកកាប់Nocitophaga ជាមួយនឹង Fusarella ឬ Bartonella ហ្នឹងគឺត្រូវតែឲ្យថ្នាំសះហ្នឹងថ្នាំសះដែលសមស្របជាមួយនឹងមេរោគនេះហើយថ្នាំសះមួយចំនួនទៀតគឺអត់ត្រូវទេហើយជៀសវាងយកខ្ទឹមឬក៏យកអីរបស់ដែលធ្វើពីបុរាណមកយកទៅប៉ាតទៅលើហ្នឹងព្រោះករណីមួយខ្ញុំឃើញករណីដែលគាត់យកខ្ទឹមទៅប៉ាត24ម៉ោងក្រោយគឺឡើងប៉ោងស្បែកឡើងកទួលឡើងពងបែកស្បែកនឹងហើយឈឺក្តៅអញ្ចឹងធម្មតាគឺត្រូវលាងសម្អាតមេរោគទឹកមាត់ឆ្កែនឹងចេញអស់ហើយដាក់កំប្រេសដែលមានជាតិសើមជាតិរំអិលដូចជាគេហៅថា Vaseline កំប្រេសហ្នឹងដើម្បីឲ្យវាមានសំណើមបកទៅស្រួលបកកុំឲ្យចេញឈាមអញ្ចឹងធ្វើម៉េចទៅបើសិនតែករណីកំពុងហូរឈាមវាគួរឲ្យដេអញ្ចឹងអានឹងយើងមានតិចនិចបើនេះទៅខត់ឈាមមកកន្លែងដែលឈាមហ្នឹងហើយបន្ទាប់មកយើងសម្អាតកន្លែងផ្សេងធ្វើយ៉ាងណាដើម្បីការពារកុំឲ្យមានការហូរឈាមទោះបីយើងអត់ដេក៏នៅតែសុវត្ថិភាពដែរសុវត្ថិភាពជាងអ្វីដែលយើងដេឲ្យមានខ្ទុះទៅទៀតចុះលោកគ្រូតាក់ទងជាមួយនឹងតេតាណូសវិញតើយើងត្រូវចាក់អត់បាទតេតាណូសចាក់បានក៏បានចាក់មិនបានក៏បានដែរព្រោះអីនៅក្នុងទឹកមាត់ឆ្កែមិនងាយមានដីទេបានន័យថាមេរោគតេតាណូសដែលវាភាគច្រើនគឺវានៅក្នុងដីផុកហើយដីផុកហ្នឹងក៏មានកន្លែងដែលកើតដែរមិនមែនសុទ្ធតែដីផុកទាំងអស់សុទ្ធតែមានមេរោគតេតាណូសទេបាទហើយចំពោះតេតាណូសនឹងសោតយើងមានវ៉ាក់សាំងតេតាណូសជាមួយនឹងសេរ៉ូមតេតាណូសទៅទៀតដែលគេហៅថា VAT ជាមួយនឹង SAT ហ្នឹងឯងអញ្ចឹងខ្ញុំវិជ្ជបណ្ឌិតសុងលីដែលមានបទពិសោធន៍ព្យាបាលជំងឺ18ឆ្នាំតាំងពីឆ្នាំ2007មកซึ่งបើសិនជាលោកអ្នកមានបញ្ហាចម្ងល់ផ្សេងៗអាចតាក់ទងមកពិគ្រោះប្រឹក្សាជាមួយនឹងខ្ញុំបានតាមរយៈ Telegram បានបាទសូមអរគុណសូមជម្រាបលា